ตาประเทศไทยได้แต่งแต่อวดปราบพิภพโลกพิเพียบจืนเลือนนังกาอาภิวัตเหตุธาราชสัมพันธ์ระบบคลุนกำปงใต้เล็กลงตึกขนมเพียบอาสมัตเพียบในการกรุบกรองโครมฮอนไตรเมนตีนี่คือเจริญดอกกล้วยหัวจัดมอมพอดได้ประปอนกาปีตึกจำนวนระบบไทยในแต่บรรทอปราเจยอย่างอามาปีมุชนำเติมมุชนำตัวใบเจเมียนกาประเมียนมนก่อดอยก็อัญญาทอหะโดยจิขเมียนสมัตเพียบตุบตุลนังกำลังความเจริญบานซอได้ตกอ้อยโปรเจปรวดรู้ในขนมเพียบไพคลายนังการขาดบ้องตรอบสมบัติอย่างทุนทงโง่เจสไดเหตุการณ์จงกราวนี้บานเลียดตรดังอย่างฉบับปีเพียบตุนสาวในการเตรียมและคณะระบบปูกีเรื่องราวดอรนทดบานจับได้มกาปีไงตีมาเพยกายใส่หาชนามปีปอนมาเพยประมวยกันลองเตอร์นีเนื้อเปได้ประมาณตักปรีดอมหาศาบานบอกเบาโจปีเลือพนมในขายพิจบุญเขาจะโจเตออ้างตนเลจมปูขนองสระเนยมาปรังตัวใบเจียดำบอลนูตักบานสระบันติกวิงกอปิดแมนปอนตายมหันตรายมันตอนบานเป็นจอบนูตีประมาณตักดอกไก่สหายเตียงอ่อนนูบานประโมปดมคณีโฮสมรุกยางกมหกหมกดอกคุมเนยกบสระบางกระทุมได้ปัจจุบันตรึกบานประโดชมูธาปรลายเนยกบวิงนี่มันแมนเจริญใจดอนนูตีวิจิลตพอในการกรุบกรองตักได้ขมิ้นประสิทธิภาพโลกวรวงปงสาบดได้เจียอาไปบ้ากรองบางกระทุมบานเจงมกอาอังในไงตีมาเพย์ใบคายไซฮานิธาค้างอาญาทอบานดังมุนนังบานประกาอาซอนรุยตือหาวธานังเมียนกาเฮียตักจรังโจสหกรมคุมเนยกบปอนตายกาดังมุนนิมีเนวัยบาวิธีนาตุบสกัดบานตรมตายกายกบาไซเตอร์ดมริบขณีนูในขนมยุคสมัยนี้เตอร์หอยกาเปิงไปเตอร์เลบาไซตุบตัวตักจำนวนรักไก่สหายคือจีเรืองมวยได้บางหางปีเพียบตุนซอยในยุทธศาสตร์อย่างฉบับลัวหอยลัตพอโดยจีการรำเปิงตุบมวยกาบะสดแตงสรองในกันดาอาตรีดเปได้โปรจีปรวัตกงปงลงหลวตักจำนวนได้โฮคลังโฮปีกาสมานบานเวียบมบะคอมเปญบายสัจในตรังบริเวณภูมิติดอบอย่างคติตีปีตักจำนวนวิลุกเพลียมตักบานบะเทลียหนึ่งเฮาเล็กสหคมจุงวินุขนมมวยประปิเพเนจเปรียบบานโดยเจียบะตุมนบตีใบวัดเนินกบได้จิติสการะตรึจุนเล็กเพลียมได้กมปูตักในกันดาบริเวณวัดสเตียหลังระหอเตอร์ดอฮอกสปราม2 ตีเมตรอมเตอร์ดาวจรอนตะโคกวดยังกูไอคลายบอมพอดสถานเพียบในปีนี้คือปูเป็นเตอร์ดาวเพียบจราจรนังกาไพคลายเพราะจีปรวัตกรมการเงียสหกรมเนยกบเตอร์บังคับจัดสหการเนียยางตรดาบตรดูจมวยนังกำลังตอบอากาศปีกองปลหอหาตีสายสประมวยในค่ายพิซอนโลกดามใบประยุทธ์ประชังนังจรอนตักปูเกบานตรมตายประญาเจาะบางไซบันทายดำใบเลือกกมปูตุมนบประลายหนึ่งจุดจุลกันลายได้เทลียขณะได้ตักกมปงกมเรียนกำไฮดออายุชีวิตอาญาทอเตอบังคอมจัดบอตองสังครูบนตวันดำใบทั่วจีจุมรบบรรดาอาซอนสำหรับเนภูมิครัวซาจำนวนมาเพย์ประมูลครัวซาเตอร้องพอปออย่างทุนทงเอาหนึ่งบัดบ้องลุมนาทานแตงสรงตัวใบจีโลกอาภิบาลสกบานโจลุยตักใบตัวดำใบดอลกำลังจัดก่อดอยแต่เวียมันไอลบบำบัดการิกุลเตอเลือเพียบยืดยาวนังการเรียบจอมมันบานละอตั้งปีดามตีนุลอยมบตัวนังมองนี้สกบางกระถมกมปงรองการวิลุกยางดำนำในขนมคมจำนวนปีคือคมหน่วยกบนังคมวัดตายมตัวใบเจียประมาณตักปีสกเนยมาปรางจับประดามโจทอยก่อดอยวันตายในไงนี้คือจิตไงได้ประมาณตักในขนมปลายในกบการล้างดอกกำลังกุมปูปัวบมพอดได้ประชมนังกะบะตุมนบกรุบวินิตียุทธศาสตร์บรรทอนระบอาญาทอไทยคือกาเชียเยี่ยมรุนจานบัญชีตักเตียงนี้อ่อยเฮาโจเตอร์กันตนเลนานดาวเตอร์ฉลองกัดดอมบอลรัตบาคม
ប៉ាម៉ាខាប់នៃស្រុកเมืองខេត្តពិជិតសំណួរដ៏ធំសួរថាតើហេដ្ឋារចនាសម្ព័ន្ធនៅខេត្តពិជិតមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទទួលរងគំនរទឹកដ៏ធំនេះឬទេឬមួយវានឹងคล้ายទៅជាការរុញច្រានបញ្ហាពីស្រុកមួយទៅកំទេចស្រុកមួយទៀតមហន្តរាយនេះគឺជាសារព្រមានយ៉ាងច្បាស់ដល់ប្រព័ន្ធគ្រប់គ្រងរបស់ប្រទេសថៃអាជ្ញាធរស្រុកបាងក្រាធំបានប្រកាសថាពួកគេនៅតែបន្តរស់នៅក្នុងភាពភ័យខ្លាចនិងប្រុងប្រយ័ត្នខ្ពស់រហូតដល់ចប់រដូវវស្សាគឺប្រហែលជាចុងខែកញ្ញាឯណោះមាត់និយាយពីសន្តិភាពតែដៃកាប់ព្រៃឈើឈូឆាយដីសាងសង់បន្ទាយទ័ពរំលោភអធិបតេយ្យភាពកម្ពុជាយ៉ាងកក្លឿននេះហើយគឺជាល្បិចកលមុខពីរយ៉ាងច្បាស់ក្រឡែតរបស់ទីក្រុងបាងកកដែលកំពុងព្យាយាមបិទបាំងទង្វើរបស់ខ្លួននៅតាមបណ្ដោយព្រំដែនកម្ពុជាថៃខណៈដែលកងទ័ពរបស់ខ្លួនកំពុងធ្វើសកម្មភាពឈូឆាយដីធ្វើផ្លូវនិងបោះទីតាំងយោធាចូលមកតំបន់ជម្លោះភាគីថៃបែរជាចេញមុខមកទាត់ចោលការចោទប្រកាន់ទាំងស្រុងដោយបង្វែកសាច់រឿងថាខ្លួនគ្រាន់តែធ្វើដើម្បីសន្តិភាពនិងចោទប្រកាន់ប្រព័ន្ធផ្សព្វផ្សាយកម្ពុជាថាផ្សាយព័ត៌មានជាឯកតោភាគីទៅវិញសំណួរសួរត្រង់ថាតើការយកគ្រឿងចាក់មកឈូសឆាយសាងសង់ផ្លូវនិងបោះបន្ទាយទ័ពកាត់មុខកាត់ភ្នែកខ្មែរនេះជារឿងសន្តិសុខឬជារឿងលើបយកទឹកដីដោយស្ងាត់ស្ងាត់ប្រិមិត្តទស្សនិកជនយោងទៅតាមសេចក្តីថ្លែងការណ៍ចុងក្រោយដែលចេញផ្សាយនៅថ្ងៃទី23ខែសីហាឆ្នាំ2026លោកប្រផាសនឆៃឌីនាយសេនាធិការរងកងទ័ពអាកាសថៃនិងជាប្រធានមជ្ឈមណ្ឌលព័ត៌មានចម្រុះហៅកាត់ថា JIC បានចេញមុខបដិសេធយ៉ាងដាច់អហង្ការចំពោះការចុះផ្សាយរបស់សារព័ត៌មានកម្ពុជាលោកប្រផាបាននិយាយយ៉ាងរលូនថាថៃគ្មានគោលនយោបាយឈ្លានពានឬកាន់កាប់ទឹកដីប្រទេសជិតខាងនោះឡើយគាត់អះអាងថារាល់សកម្មភាពរបស់ថៃនៅតាមព្រំដែនគឺគ្រាន់តែដើម្បីការពារកងទ័ពនិងជនស៊ីវិលពីការគំរាមកំហែងតែប៉ុណ្ណោះបងប្អូនប្រិមិត្តត្រង់ចំណុចនេះយើងវិភាគបន្តិចមើលតើការឈូសឆាយព្រៃធ្វើផ្លូវនិងសាងសង់ទីតាំងយោធាថ្មីនៅក្នុងតំបន់ដែលមិនទាន់មានការឯកភាពគ្នាវាជារឿងការពារឬជារឿងពង្រីកទឹកដីលោកប្រផាសបានបញ្ជាក់ថាវិធានការសន្តិសុខមិនមែនជាការកំណត់ខ្សែបន្ទាត់ព្រំដែនទេនេះជាវោហារសាស្ត្រនយោបាយដ៏ពឹសពុលបំផុតមានន័យថាយោធាថៃចង់ប្រាប់យើងថាទោះបីជាគេធ្វើផ្លូវឬសង់បន្ទាយចូលមកជ្រៅប៉ុណ្ណាក៏កម្ពុជាមិនត្រូវចាត់ទុកថាថៃយកទឹកដីនោះទេព្រោះវាមិនទាន់មានការឯកភាពគ្នាលើផែនទីតែការពិតជាក់ស្ដែងទៅនៅលើដីគឺកងទ័ពថៃកំពុងឈរជើងនិងគ្រប់គ្រងទីតាំងនោះបាត់ទៅហើយដើម្បីដោះសារពីទង្វើរបស់ខ្លួនភាគីថៃបានរុញទូកបណ្ដោយទឹកដោយទាមទារឲ្យកម្ពុជាយកផុសតាំងទៅនិយាយគ្នានៅក្នុងគណៈកម្មការព្រំដែនទូទៅ GBC និងគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែន JBC លោកប្រផាសបានសង្កត់ធ្ងន់ថាបន្ទាត់ព្រំដែនមិនអាចកែប្រែដោយកម្លាំងបាយឬការបង្ហោះសារលើបណ្ដាញសង្គមនោះទេគឺត្រូវដោះស្រាយតាមយន្តការនិយាយស្ដាប់ទៅហាក់ដូចជាថៃគោរពច្បាប់ណាស់ប៉ុន្តែបងប្អូនត្រូវដឹងថាយន្តការ GBC និង JBC នេះត្រូវការពេលចរចារាប់ឆ្នាំឬរាប់ទសវត្សរ៍អ្វីដែលថៃកំពុងធ្វើមាត់ចរចាដៃឈូសឆាយពេលដែលកម្ពុជាតវ៉ាថៃប្រាប់ថារងចាំយន្តការចម្រុះប៉ុន្តែនៅពេលដែលកំពុងរងចាំនោះគ្រឿងចាក់របស់ថៃមិនបានឈប់សម្រាកនោះឡើយគឺគេនៅតែបន្តធ្វើផ្លូវសាងសង់បន្ទាយដដែលនេះគឺជាល្បិចកលយកពេលវេលាធ្វើជាអាវុធដើម្បីបង្កើតនៅស្ថានភាពថ្មីមួយនៅលើទីតាំងជាក់ស្ដែងដែលភាសាយោធាហៅថាការចាក់ឬឈរជើងមុនការកាត់ក្តីនៅក្នុងអត្ថបទព័ត៌មាននេះ
លោកប្រាផាក៏បានបដិសេធផងដែរថាថៃមិនបានបំពេញលើកិច្ចព្រមព្រៀងបទឈប់បាញ់កាលពីថ្ងៃទី27ខែធ្នូឆ្នាំ2025នោះទេហើយថែមទាំងរំលឹកកម្ពុជាវិញថាភាគីទាំងសងខាងមានកាតព្វកិច្ចស្មើគ្នាក្នុងការកាត់បន្ថយភាពតានតឹងនេះជាការវាយប្រហារតាមបែបការទូតដ៏ក្រអឺតក្រទមបំផុតទីក្រុងបាងកកកំពុងដើរតួជាអ្នកបង្កើតសន្តិភាពដោយចោទប្រកាន់ដោយប្រយោគថាកម្ពុជាជាអ្នកបង្កភាពតានតឹងតាមរយៈការចេញសេចក្តីថ្លែងការណ៍និងការចុះផ្សាយព័ត៌មានពួកគេចង់ឲ្យភាគីកម្ពុជាបិទមាត់ឈប់តវ៉ាទោះបីជាឃើញកងទ័ពថៃកំពុងសាងសង់បន្ទាយក៏ដោយយកពាក្យរក្សាសន្តិភាពនិងកាត់បន្ថយភាពតានតឹងមកគៀបសង្កត់ចំណុចដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនិងបញ្ជាក់ពីចេតនាពិតប្រាកដរបស់ថៃជាងគេបំផុតគឺនៅពេលដែលសួរថាតើថៃនឹងបញ្ឈប់ការសាងសង់ឬទីតាំងយោធាតាមការទាមទាររបស់កម្ពុជាដែរឬទេចម្លើយរបស់លោកប្រាផាសគឺទេលោកឆ្លើយយ៉ាងច្បាស់ថាការសម្រេចចិត្តលើវិធានការសន្តិសុខគឺអាស្រ័យលើស្ថានភាពជាក់ស្ដែងនិងសុវត្ថិភាពកងទ័ពថៃលោកថែមទាំងសង្កត់ធ្ងន់ថាការទាមទារជាឯកតោភាគីមិនអាចជំនួសនីតិវិធីដែលបានព្រមព្រៀងគ្នានោះទេប្រិមិត្តទស្សនិកជនត្រង់នេះហើយដែលយើងឃើញច្បាស់ពីភាពក្រឡិចក្រឡុចរបស់ថៃម្ខាងគេប្រាប់យើងឲ្យជឿជាក់លើដំណើរការសន្តិភាពនិងយន្តការទ្វេភាគី JBC តែម្ខាងទៀតពេលយើងប្រាប់ឲ្យគេផ្អាកសកម្មភាពសាងសង់សិនដើម្បីរងចាំគណៈកម្មការវាស់វែងគេបែរជាបដិសេធហើយបន្តធ្វើអ្វីតាមចិត្តទៅវិញបើពិតជាមានចេតនាស្មោះត្រង់នៅក្នុងការដោះស្រាយជម្លោះមែនតាមគោលការណ៍អន្តរជាតិភាគីទាំងពីរត្រូវតែរក្សាស្ថានភាពដើមពោលគឺហាមសាងសង់ឬផ្លាស់ប្ដូរកងទ័ពបន្ថែមប៉ុន្តែថៃមិនខ្វល់នោះទេជារួមមកសេចក្តីថ្លែងការណ៍របស់ទីក្រុងបាងកកតាមរយៈលោកប្រាផាសនឆៃឌីមិនមែនជាការបកស្រាយដើម្បីស្វែងរកសន្តិភាពពិតប្រាកដនោះទេតែវាជាយុទ្ធសាស្ត្រសង្គ្រាមចិត្តសាស្ត្រនិងការទូតដ៏រឹងរូស1ធ្វើសកម្មភាពឈូសឆាយយកប្រៀបលើដីជាក់ស្ដែង2ប្រើប្រាស់យន្តការទ្វេភាគីដែលអស់បន្លាយពេលយូរដើម្បីធ្វើជារបាំងការពារកុំឲ្យអន្តរជាតិលូកដៃ3វាយប្រហារមកលើកម្ពុជាវិញថាជាអ្នកបង្កើតព័ត៌មានញុះញង់ឲ្យមានជម្លោះ4បន្តរក្សាជំហរមិនបញ្ឈប់សកម្មភាពរបស់ខ្លួនដោយយកលេសសន្តិសុខផ្ទៃក្នុងកម្ពុជាមិនអាចគ្រាន់តែរងចាំការចរចាលើតុដែលគ្មានទីបញ្ចប់ខណៈដែលគ្រឿងចក្រគេកំពុងតែដើរទៅមុខនោះទេការប្រើប្រាស់វោហារសាស្ត្រសន្តិភាពរបស់ថៃនៅពេលនេះគឺគ្រាន់តែជាថ្នាំសណ្ដំដើម្បីឲ្យខ្មែរយើងភ្លេចភ្លាំងតែប៉ុណ្ណោះតើបងប្អូនទស្សនិកជនយកឃើញយ៉ាងណាដែរចំពោះល្បិចកលរបស់ប្រទេសជិតខាងមួយនេះសូមបញ្ចេញមតិយោបល់នៅខាងក្រោមវីដេអូនេះទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបន្ត